ានឆ្នាក់ឡើងសើចច្រើនចូលមកចេញគួយចេញគួយសុំចាប់ដៃមួយមកចេញគួយចាប់ដៃមួយមើលចេញគួយអូនហ្នឹងឯងដែរជាជំនាញទីផ្សារណៃបងមុតល្អត្រឹមត្រូវគឺប្អូនមកថ្ងៃនេះគឺប្អូនចង់ដាក់ពាក្យសុំធ្វើការខាងផ្នែកទីផ្សារហើយប្អូនមើលទៅមុខបងគឺស័ក្តិសមធ្វើជំនាញរបស់ប្អូនណាបងប្អូននិយាយមែនមូលហេតុអីបានប្អូននិយាយដូច្នេះបងគ្រាន់តែកំណត់ប្អូនកើតភ្លាមពីពោះម្ដាយប្អូនភ្លាមដឹងក្តីពេលណាចេះនិយាយពេលណាគឺនិយាយពាក្យថាផ្ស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 ានិយាយតែពាក្យផ្សាជារៀងរាល់ថ្ងៃរៀងរាល់ពេលរៀងរាល់ម៉ោងរហូតដល់ថ្ងៃមួយឡើងតង់ផ្សាគូតកំណត់ប្អូនឯងហ្នឹងម្ដាយស៊ីម្ទេសហ៎ No បងបងកំអាលកំអាលទូអារម្មណ៍យើងទប់ស្កាត់អាបញ្ហាអីគេ Depression យ៉ាងពិសាបរាំង No បងសម្រួលចតិគូក្បាលអារម្មណ៍ខ្លួនឯងបានល្អគាត់ថាបងមានបញ្ហាប្រព័ន្ធហ្នឹងណាបងយើងត្រូវខាត់បងនៅអ្វីគឺផ្នែកទីផ្សារណាបងឧបសគ្គនេះសឹងថាមនុស្សនៅលើផែនដីនេះមិនអាចដោះស្រាយបានក៏ប៉ុន្តែមនុស្សប្អូនម្នាក់នេះប្អូនអាចដោះស្រាយបានដោយចំណេះជំនាញផ្នែកទីផ្សាររបស់ប្អូនវាដល់កំពូលតែដោយសារចំណេះដឹងនិងភាពប៉ិនប្រសប់ជំនាញខាងទីផ្សាររបស់ប្អូននេះណាបងអូនអាចដោះស្រាយបញ្ហាហ្នឹងបានឧបសគ្គដែលប្អូនបានជួបសឹងថាដូចជាបងណាជាប្រធានក្រុមហ៊ុនជាតកែគេជាមេគេសឹងថាមិនអាចដោះស្រាយបានប៉ុន្តែប្អូនហេតុតែចង់ជួបបងហេតុតែចង់ស្គាល់បងហេតុតែចង់ធ្វើជាអ្នកចំណេញទីផ្សារអូនអាចដោះស្រាយបានដោយប្រើសន្តិវិធីមួយដ៏អស្ចារ្យដែលមនុស្សនៅលើផែនដីនេះមិនអាចនឹងឃើញបងគិតមិនចាញ់មែនទេប្អូនគិតចាញ់យើងខ្ចីគេបងយើងខ្ចីគេបានណាអ្នកចេះគេបានចេះបានបងមានន័យថាអីមានគិតយកគ្រប់គ្រាន់ដើម្បីគេអាចឲ្យណៃខ្ចីឬក៏ជពាក់គេបានអូបងគិតមើលណាបងព្រឹកមិញនេះអូននិយាយព្រឹកនឹងរីស្ទើមិនសល់មិញណាបងមិនសល់មិញប្អូនចង់មកជួបបងដូច្នេះបងបងគិតមើលថាយើងមកជួបគេអ្នកធំគេជាប្រធានក្រុមហ៊ុនគេជាតកែយើងត្រូវប្រើសម្លៀកបំពាក់បែបណាដែលស័ក្តិសមនឹងជួបគេគឺប្អូនគិតថាយើងគួរតែទិញសម្លៀកបំពាក់ណាដែលវាអាចមើលឃើញថាអូនេះហើយគឺជាអ្នកជំនាញទីផ្សារអូនចង់ឡើងផ្សារអូនចង់ទិញកៅអីប្អូនគ្មានលុយមួយរៀលទេសំបីតែមកកាក់មកសែនគ្មានផងអីប្អូនត្រូវការឡើងផ្សារទិញកៅថ្មីកៅទំនើបដល់មកខ្ញុំស្លៀកពាក់ជុំមកជុំបងណាហើយបងគិតមើលយើងអត់លុយយើងដោះស្រាយវិធីណាមនុស្សធម្មតាណាបងនឹកមិនឃើញទេប៉ុន្តែប្អូនម្នាក់នេះប្អូនអាចនឹកឃើញបានស្រួលបំផុតសឹងថាបងជាប្រធានក្រុមហ៊ុនណាបងមានលុយវល់លៀនក្នុងដៃមានកូនចៅរពាន់នេះក៏បងនឹងមិនឃើញដែរយើងអត់លុយយើងធ្វើមកត្រូវបានលុយបងចាណាមើលបងថាគិតមើលបងអាចគិតតួនណាមកផ្លែអាចបងអាចគិតតួនណាប្អូនមើលបងដឹងថាបងឯងគិតមិនតួនទៅហើយប៉ុន្តែប្អូនអាចគិតឃើញចោះចាត្រង់ហ្នឹងបងដឹងថាប្អូនដោះស្រាយដល់ទីណាទេបងទៅគិតថាលុយវាពិបាករកណាហើយទៅរកលុយណាបានភ្លាមភ្លាមអញ្ចឹងប៉ុន្តែគូក្បាលប្អូនម្នាក់នេះប្រើជំនាញមហាកម្ពុជាទីផ្សាររបស់ប្អូនណាប្អូនអាចនឹកឃើញណាបងដូចប្អូនម្នាក់នេះអញ្ចឹងបងឃើញណាគាត់ជាអ្នកបោះសំរាមគាត់គឺប្រើកម្លាំងប្រើកាយវិការដើម្បីប្រមូលសំរាមចូលក្នុងធុងសំរាមប៉ុន្តែបើសិនជាគាត់មានជំនាញទីផ្សារដល់កម្ពុជាដូចប្អូនគឺយើងអាចហៅសំរាមហ្នឹងចូលក្នុងធុងសំរាមដល់មិនបាច់ប្រមូលគឺប្រើខួរក្បាល
យល់មួយទៀតបងពេលប្អូនឡើងមកដល់លើប្អូនបានជួបអ៊ំស្រីម្នាក់យាយចាស់ម្នាក់ឡើងតែចាស់មុខគឺចាប់មិនគួតជាមនុស្សយាយហ្នឹងគាត់ឈប់និយាយពីអស់កម្លាំងប្អូននឹកឃើញថាគាត់ប្រហែលជាអ្នកក្រមិនមានប្រមាណមុខប្អូនបានផ្ដាល់ទឹកក្រូចមួយកំប៉ុងឲ្យគាត់បាយគាត់បរិស័ទមិនពិសាគាត់ថាខ្លាចទឹកនោមផ្អែមប្រឡាច់លើឈាមផ្លែឡើងជាតិស្ករខ្ញុំថាអ៊ំអីក៏ភ្លើមម្លេះផលិតផលគេផលិតមកណាគេគិតពីសុខភាពគិតពីគុណប្រយោជន៍អស់ហើយគាត់ដល់តែមិនហូមពេលនោះហើយដែលប្អូនបានបង្ហាញនៅមហាកម្ពុជាទីផ្សាររបស់ប្អូនដែលប្អូនមាននេះរៀបរាប់ប្រាប់គាត់ណាវែកញែកពីគុណសម្បត្តិពីគុណប្រយោជន៍ពាក្យថាប្រយោជន៍នៃទឹកក្រូចនេះពិសាទៅយ៉ាងណាអីយ៉ាងណាមហាកម្ពុជាទីផ្សារចុងក្រោយដែលផែនដីមិនទាន់ឃើញនេះបានធ្វើឲ្យគាត់យល់ព្រមពីសានៅទឹកក្រូចមួយកំប៉ុងនោះបានសម្រេចយ៉ាងជោគជ័យអស្ចារ្យទេត្រូវណាស់ត្រូវមកមកចំចំណុចរបស់ត្រូវការនេះហើយគឺជានេះជំនាញទីផ្សាររបស់ត្រូវការបងអូនមកចូលមកលោកធានម្ដាយមកលោកធានណាចូលទីពេទ្យសង្គ្រោះតលោកធានណាគេពុកមិនគាត់អត់អីណាដល់ព្រលដែរត្រូវឯងព្រឹកវិញគឺគាត់អត់អីបន្តែមុននឹងមិនដឹងអាប្រកាច់មួយណាយកតែក្រោយគាត់ផាក់មានអីជូននឹងអត់ឡាច្រើនបងបងពីផ្សារខ្ញុំដល់ចំណុចកំពូលហេះបងគាត់តែអង្គុយសម្រាមចូលពេញហើយឈួតអាឈួតអញជាថាថាដល់អានេះមកឈួតអត់មុនអញទៀតដល់ឈួតតដល់ហើយឆ្នោតមហាសំណាងទឹកច្រើនឈ្នះច្រើន